ស្បៃដែលយើងអាចចិញ្ចឹមត្រីបាននៅក្នុងប្រឡាយទឹកក្នុងស្រះទឹកក្នុងអូរក្នុងបឹងក្នុងស្ទឹងក្នុងទន្លេបងប្អូនលែងបារម្ភរឿងត្រីហក់ចេញទៀតហើយពីព្រោះស្បៃនេះមានកម្ពស់1ម៉ែត្រហើយនឹង2ម៉ែត្រហើយនឹង3ម៉ែត្របងប្អូនចង់យកកម្ពស់1ម៉ែត្រក៏មាន2ម៉ែត្រក៏មានបងប្អូនចង់យកទំហំ2គុណ3 3គុណ3 3គុណ4 3គុណ5 3គុណ6ក៏មានបាទយើងរៀបចំជូនបងប្អូនចង់បាន2គុណនឹង3 2គុណនឹង6បាទក៏មានកម្ពស់1ម៉ែត្រ2ម៉ែត្រក៏មានបងប្អូនណាហើយបងប្អូនចង់អាចចិញ្ចឹមត្រីក្រាញ់ចិញ្ចឹមត្រីដែងចិញ្ចឹមត្រីប្រាចិញ្ចឹមត្រីកធចិញ្ចឹមត្រីដែលពុកម៉ែបងប្អូនចូលចិត្តបាទគឺអាចចិញ្ចឹមបានហើយពុកម៉ែបងប្អូនសម្រាប់ការចិញ្ចឹមត្រីបងប្រុសបងស្រីអាចដាំចកជាចំណីត្រីបាទពីព្រោះយើងកាត់បន្ថយចំណាយបានច្រើនបាទយើងយកចកហ្នឹងបាទយកមកផ្ដល់ជាចំណីត្រីហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់បាទមានអឺទឹកនៅខាងក្រោយផ្ទះអីហ្នឹងចង់ចិញ្ចឹមអីហ្នឹងបាទឬក៏ចង់ប្រោះអីហ្នឹងទុកហូបអីហ្នឹងគឺប្រើអាហ្នឹងប្រើស្បៃហ្នឹងបាទហើយស្រួលជាប់រាប់ឆ្នាំហើយដាក់ខ្សែលីឡុងចងកែងជ្រុងហើយស្រាប់ខាងក្រោមក៏មានចងជ្រុងជា4ហើយស្រាប់ដែរបាទអញ្ចឹងគឺងាយស្រួលប្រើប្រាស់មែនតើសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់កំងណាបាទនេះទីតាំងនៅក្នុងកសិដ្ឋាន400ផ្ទាល់សូម្បីតែនៅក្នុងកសិដ្ឋាន400ក៏យើងប្រើស្បៃហ្នឹងដើម្បីអីដើម្បីយើងដាក់កូនត្រីដែលយើងបញ្ចេញចេញហ្នឹងបងប្អូនគាត់កំងកូនត្រីយើងគាត់តែលើកអាហ្នឹងទៅយើងដួសអាហ្នឹងហើយស្រេចអត់ចាំបាច់ប្រហូរទឹកទេហើយងាយស្រួលនៅក្នុងការអត់ចិញ្ចឹមអាហ្នឹងអត់ប្រើការដូរទឹកទេបងបងដែលមានអូមានស្ទឹងមានបឹងណាពីព្រោះយើងផ្ដល់តែចំណីអត់ខ្វល់រឿងដូរទឹកទេដោយសារអីវាចេញចូលបែបធម្មជាតិណា។